កម្ពុជាទទួលបានផលប្រយោជន៍ធំចំនួន8ពីការចូលជាសមាជិកអង្គការពាណិជ្ជកម្មពិភពលោកនៅឆ្នាំ2021នេះគឺជាខួបលើកទី20ហើយដែលប្រទេសកម្ពុជាបានចូលជាសមាជិកនៃអង្គការពាណិជ្ជកម្មពិភពលោកឬហៅកាត់ថា WTO សម្រាប់ការចូលជាសមាជិកនៃអង្គការពិភពលោកនេះដែរកម្ពុជាទទួលបានផលប្រយោជន៍ដ៏ធំសម្បើមពាក់ព័ន្ធទៅនឹងពាណិជ្ជកម្មដែលបានគ្រប់គ្រងដល់កំណើនសេដ្ឋកិច្ចនិងសមាហរណកម្មទៅក្នុងសេដ្ឋកិច្ចសកល យោងតាមកម្ពុជាពីក្រសួងពាណិជ្ជកម្មនៅថ្ងៃទី7ខែតុលាឆ្នាំ2021បួនផលប្រយោជន៍ដែលកម្ពុជាទទួលបាននោះរួមមានទី1ច្រកចូលទីផ្សារសកលកម្ពុជាទទួលបានច្រកចូលទីផ្សារអន្តរជាតិដ៏ល្អប្រសើរតាមរយៈគោលការណ៍ប្រជាជាតិអនុគ្រោះបំផុតដែលមានន័យថាសមាជិកអង្គការ WTO ដទៃទៀតដែលត្រូវតែផ្ដល់ឲ្យកម្ពុជានៅផលប្រយោជន៍ពាណិជ្ជកម្មដូចគ្នាដូចជាការកាត់បន្ថយពន្ធគយដែលពួកគេបានផ្ដល់ទៅឲ្យប្រទេសសមាជិកផ្សេងទៀត ផលិតផលក្នុងស្រុកសរុបនៅក្នុងឆ្នាំ2009មានប្រមាណជា5.3ពាន់លានដុល្លារអាមេរិកខណៈពេលនយោបាយផ្ទាល់ពីបរទេសបានកើនឡើងពី162ពាន់លានដុល្លារអាមេរិកនៅក្នុងឆ្នាំ2020ទំហំពាណិជ្ជកម្មរបស់កម្ពុជាមានប្រមាណជា4.5ពាន់លានដុល្លារអាមេរិកនៅក្នុងឆ្នាំ2009និងបានកើនឡើងជាបន្តបន្តរហូតដល់41.82ពាន់លានដុល្លារអាមេរិកនៅក្នុងឆ្នាំ2020 ក្នុងនោះការនាំចេញសរុបរបស់កម្ពុជាមានប្រមាណជា20.4លានដុល្លារអាមេរិកដែលគោពាណិជ្ជកម្មសំខាន់ៗរបស់កម្ពុជារួមមានប្រទេសចិនសហរដ្ឋអាមេរិកសហភាពអឺរ៉ុបជប៉ុនថៃឡង់វៀតណាមនិងកូរ៉េខាងត្បូងទំនាក់ទំនងពាណិជ្ជកម្មទាំងនេះគឺស្ថិតនៅក្នុងកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីពហុភាគីនិងទ្វេភាគីព្រមទាំងតាមរយៈអាស៊ានដែលជំរុញសេរីភាពពាណិជ្ជកម្មនិងសមាហរណកម្មតំបន់នៅក្នុងអាស៊ីអាគ្នេយ៍ទី 2 ការធ្វើអបិសាឡើងនៅគោលនយោបាយពាណិជ្ជកម្មនិងកែទម្រង់កម្ពុជាបានធ្វើកំណែទម្រង់គោលនយោបាយពាណិជ្ជកម្មច្បាប់និងលិខិតបទដ្ឋានគតិយុត្តនានាដោយស្របទៅតាមការប្តេជ្ញាចិត្តនៅក្រោមអង្គការ WTO ជាក់ស្ដែងរាជរដ្ឋាភិបាលកម្ពុជាបានអនុម័តច្បាប់និងវិសោធនកម្មច្បាប់ពាក់ព័ន្ធពាណិជ្ជកម្មជាច្រើនរួមមានច្បាប់ស្ដីពីវិធានដើមកំណើតទំនិញច្បាប់ស្ដីពីពាណិជ្ជកម្មតាមប្រព័ន្ធអេឡិចត្រូនិកច្បាប់ស្ដីពីកិច្ចការពារអ្នកប្រើប្រាស់ច្បាប់ស្ដីពីការប្រកួតប្រជែងច្បាប់ស្ដីពីសវត្ថិភាពម្ហូបអាហារច្បាប់ស្ដីពីវិធានពាណិជ្ជកម្មនិងចុះបញ្ជីពាណិជ្ជកម្មនិងច្បាប់វិនិយោគថ្មីជាដើមទី 3 ការធ្វ
ដែលមានការប្រកួតប្រជែងខ្ពស់ដូចជាកម្ពុជាអង្គការដាក់បញ្ជូរTO ដើម្បីធ្វើពិពិធកម្មទីផ្សារនាំចេញដែលពីមុនកម្ពុជាបានពឹងផ្អែកទៅលើវិស័យមួយចំនួនដូចជាសម្លៀកបំពាក់និងវាជាណផលប៉ុន្តែបច្ចុប្បន្នកម្ពុជាបានពង្រីកទៅក្នុងវិស័យដទៃទៀតដូចជាគ្រឿងអេឡិចត្រូនិកស្រូវនិងអង្ករកៅស៊ូគ្រាប់ស្វាយចន្ទីចេកបន្ទះសូឡានិងកង់ព្រមទាំងផលិតផលជាច្រើនទៀត ទី4ចំណុចបច្ចេកទេសនឹងការកសាងសមត្ថភាពកម្ពុជាទទួលបានកម្មវិធីជំនួយបច្ចេកទេសនឹងការកសាងសមត្ថភាពពីអង្គការWTOនិងអង្គការអន្តរជាតិនានាដើម្បីជួយពង្រឹងគុណនយោបាយពាណិជ្ជកម្មនិងស្ថាប័នដែលបានធ្វើឲ្យប្រសើរឡើងនៅលទ្ធភាពចូលរួមក្នុងការចរចាពាណិជ្ជកម្មអន្តរជាតិនិងការអនុវត្តកិច្ចព្រមព្រៀងអង្គការWTOឲ្យមានប្រសិទ្ធភាពទី5ការចូលរួមក្នុងគោលនយោបាយពាណិជ្ជកម្មសកល សមាជិកភាពអង្គការWTOបានអនុញ្ញាតឲ្យកម្ពុជាចូលរួមនៅក្នុងការពិភាក្សាគោលនយោបាយពាណិជ្ជកម្មសកលនិងការចរចានានាដែលបានផ្ដល់ឱកាសកម្ពុជានៅសម្លេងមួយក្នុងការរៀបចំវិធានពាណិជ្ជកម្មអន្តរជាតិដែលធានាដល់ការអភិវឌ្ឍសេដ្ឋកិច្ចទី6ប្រព្រឹត្តកម្មពិសេសនិងដោយឡែក ក្នុងនាមជាប្រទេសអភិវឌ្ឍតិចតួចមួយកម្ពុជាទទួលផលពីបទបញ្ញត្តិតាក់ទងទៅនឹងប្រព្រឹត្តកម្មពិសេសនិងដោយឡែក ដែលផ្ដល់ភាពបត់បែនបន្ថែមក្នុងការអនុវត្តកិច្ចព្រមព្រៀងពាណិជ្ជកម្មមួយចំនួនបន្ថែមលើនេះទៅទៀតកម្ពុជាទទួលបានច្រកចូលទីផ្សារដោយមិនជាប់ពន្ធគយនិងមិនជាប់កូតាកម្មវិធី EBA របស់សហភាពអឺរ៉ុបដែលបានអនុញ្ញាតឲ្យកម្ពុជានាំចេញផលិតផលទាំងអស់ដោយរួចពន្ធលើកលែងតែសភាវុធនិងគ្រឿងផ្ទុះប្រព័ន្ធ GSP ពីសហរដ្ឋអាមេរិកជាដើមទី7 ការកាត់បន្ថយភាពក្រីក្រ អត្រាភាពក្រីក្រត្រូវបានកាត់បន្ថយពី 60% ក្នុងឆ្នាំ 2000 មកត្រឹម 16% ក្នុងឆ្នាំ 2022 ទី8 ការចាក់ចេញពីប្រទេសអភិវឌ្ឍន៍តិចតួច
កម្ពុជាត្រូវបានគណៈកម្មាធិការគុណនយោបាយអភិវឌ្ឍរបស់អង្គការសហប្រជាជាតិផ្ដល់អនុសាសន៍ឲ្យចាក់ចេញពីចំណាត់ថ្នាក់ប្រទេសអភិវឌ្ឍតិចតួចនៅក្នុងឆ្នាំ2021បន្ទាប់ពីកម្ពុជាស្ថិតនៅក្នុងចំណាត់ថ្នាក់នេះតាំងពីឆ្នាំ1991 ជាទូទៅសមាជិកភាពរបស់កម្បូជានៅក្នុងអង្គការWTO បានរួមចំណែកដល់កំណើនសេដ្ឋកិច្ចដោយធ្វើឲ្យប្រសើរឡើងនូវឱកាសពាណិជ្ជកម្មការលើកស្ទួយវិនិយោគនិងការគ្រប់គ្រងការអភិវឌ្ឍតាមរយៈសមាហរណកម្មនៅក្នុងប្រព័ន្ធពាណិជ្ជកម្មសកលសូមជម្រាបថាបច្ចុប្បន្ននេះអង្គការWTO មានសមាជិកចំនួន106ប្រទេសដែលរួមទាំងប្រទេសទីម៉ូលេសនិង កម្ពុជាស្វាគមន៍ភ្ញៀវទេសចរអន្តរជាតិជាង4.2លានអ្នកនៅក្នុងរយៈពេល8ខែតុលាឆ្នាំ2024ដោយបានក្លាយជាសមាជិកទី143នៃអង្គការពាណិជ្ជកម្មពិភពលោកនៅឆ្នាំ2004កម្ពុជាស្វាគមន៍ភ្ញៀវទេសចរអន្តរជាតិជាង4.2លានអ្នកនៅក្នុងរយៈពេល8ខែដំបូង កិច្ចចាប់ពីខែមករាដល់ខែសីហាឆ្នាំ2024កម្ពុជាទទួលបានភ្ញៀវទេសចរអន្តរជាតិសរុប 4.9លាននាក់ កើនឡើងប្រមាណជា 22.5% ធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនដែលធ្លាប់ទទួលបានត្រឹមតែ 3.5លាននាក់ បើយោងតាមទិន្នន័យចេញផ្សាយពីក្រសួងទេសចរកម្ពុជាដោយភ្ញៀវទេសចរបរទេសមកពីប្រទេសថៃមានចំនួនច្រើនជាងគេនាំមុខបន្ទាប់ដោយភ្ញៀវទេសចរពីប្រទេសវៀតណាមនិងប្រទេសចិន របាយការណ៍ពីក្រសួងទេសចរបានបង្ហាញថាភ្ញៀវទេសចរបរទេសប្រមាណជា 64.2% បានមកកាន់ប្រទេសកម្ពុជាតាមរយៈច្រកព្រំដែនអន្តរជាតិនិងតាមកំពង់ផែផ្លូវទឹកចំណែកភ្ញៀវទេសចរអន្តរជាតិមកតាមផ្លូវអាកាសមានត្រឹម 35% ប៉ុណ្ណោះយ៉ាងណាមិញអាកាសយានដ្ឋានអន្តរជាតិសៀមរាបថ្មីដែលបានបើកដំណើរការកាលពីខែវិច្ឆិកាឆ្នាំ2023និងអាកាសយានដ្ឋានអន្តរជាតិតជូដែលគ្រោងបើកការហោះហើរនៅឆមីទី1ឆ្នាំ2025រំពឹងថាស្ដារវិស័យទេសចរឡើងវិញទាក់ទាញអ្នកដំណើរតាមផ្លូវអាកាសកាន់តែច្រើនឡើងនិងរួមចំណែកអភិវឌ្ឍវិស័យទេសចរនៅរយៈពេលវែង រដ្ឋាភិបាលកម្ពុជារំពឹងថានៅឆ្នាំ2024នឹងមានលទ្ធភាពអាចទាក់ទាញភ្ញៀវទេសចរអន្តរជាតិប្រហែលជា 7.6 លាននាក់ជាពិសេសអំឡុងពេលចុងឆ្នាំ High Season ដែលកំពុងឈានមកដល់ហើយចំនួនភ្ញៀវទេសចររំពឹងកើនឡើងដល់ 7 លាននាក់នៅឆ្នាំ 2026 ខាងមុខក្រោយបាត់ដំណើរការអាកាសយានដ្ឋានអន្តរជាតិទៅចូលភ្នំពេញ គូរំលឹកថាវិស័យទេសចរជាសសរស្តម្ភមួយក្នុងចំណោមសសរស្តម្ភទាំង 4 នៅក្នុងសេដ្ឋកិច្ចកម្ពុជាដែលកាលពីឆ្នាំ 2023 កន្លងទៅកម្ពុជាអាចរកចំណូលបានជាង 3,000 លានដុល្លារទៅលើវិស័យទេសចរនិងបង្កើតការងារបាន 45,000 កន្លែងសម្រាប់អ្នកបម្រើការងារផ្ទាល់នៅក្នុងវិស័យទេសចរនេះ